ឪពុកនិងអូត អូតជាកុមារមានរបៀបសុភាពរាបសារ ឪពុកអូតតែងតែដាំដំណាំរាល់រដូវ គាត់តែងដាំឪឡឹកឬដាំលមី អូតតែងតែជួយថែទាំឪឡឹកឬដាំលមី អូតរៀនផងជួយឪពុកដាំឪឡឹកផង ពេលទំនេរឪពុកជួយអូតរំលឹកមេរៀនអំណាន សុបដាក់តាំងអាវ ពូជិះកង់ដប់ចៅអែមមកពីសាលារៀន ចៅអែមថាឃើញឪឡហើឯដល់អាកាស សំលេងវាយំភ្លេងឬលឿនរំពង ពូអោបបួលចៅអែមញ៉ាំស៊ុប ចៅអែមថាចង់ញ៉ាំស៊ុបដាក់តាំងអាវ ចៅអែមអើពូអោដោយរីករាយ។